សូមរីករាយសួស្តីប្រិយមិត្តទាំងអស់គ្នាស្វាគមន៍មកកាន់ឆាណែលសម្រាយរឿងរបស់แอดมินមោជីតាជួបគ្នាជាមួយแอดมินម្ដងទៀតនៅក្នុងសាច់រឿងតកែស្រ័យជ្រែកភពក្នុងភីក4ទាំងអស់គ្នាយើងនឹងឲ្យថាការលូដោរបស់ស៊ូយីឥឡូវហ្នឹងការតារិកចម្រើនទៅហើយដោយឆ្នាំឲ្យគេក៏មានកម្រងនៅក្នុងការបង្កើតឡូហ្គោទៅលើ brand របស់របគេហ្នឹងព្រោះតែគេអត់ចេះគូររូបទេគេគូររូបមកមើលទៅអាក្រក់មើលខ្លាំងមែនតើស៊ូយីគេเคยអញ្ចឹងគេក៏បានលួចគូររូបថ្មីយកមក គោលតំណាងឲ្យ brand របស់គេអញ្ចឹងហើយបជាចូលនៅក្នុងរេតនីនឹងអាចផ្ដាំស្គាល់ពីពាក្យថា logo ឲ្យហើយពួកគេនឹងក៏បានផ្សាយជាមួយនឹង logo brand របស់ស៊ូយាខ្លាំងមែនតើម្នាក់ម្នាក់អាននោមគ្នាទៅទិញផលិតផលហ្នឹងហើយក៏មានតំណាង logo អញ្ចឹងទៅគឺគិតថាពួកគេប្រើប្រាស់អាហ្នឹងហើយគឺនឹងមានប្រុសប្រុសតាមផ្សាយគេច្រើនអីចឹងណាបើទៅពីការលូដោហើយជាទូទៅនឹងស៊ូយាគេតែងតែគិតគូរឬប្រកាសរបស់គេគឺថាចំណេញហើយក៏មានចំណូលច្រើនខ្លាំងមែនតើដល់ពេលដែលឃើញផ្សាយចានដែរចូលក្នុង គេវិញថាស៊ូយាគេបានជួយរឿងច្រើនហើយអញ្ចឹងមានអីត្រូវតបស្នងគេវិញអត់ស៊ូយាគេអាចយកពីអតន័យរបស់ស៊ូចិនតែស៊ូចិនហ្នឹងបានដាទៅគៀកកាន់តែគៀកស៊ូយាអញ្ចឹងណាដូចជាចង់ថើបហ្នឹងហើយគឺថាស៊ូចិនហ្នឹងចង់ថើបស៊ូយាមែនហើយក៏បានថើបទៀតប៉ុន្តែអានេះគ្រាន់តែជាការគេយិសោតរបស់ស៊ូយាទេគឺស៊ូចិនហ្នឹងបានមកដាស់ស៊ូយាຕະឡប់ទៅផ្ទះវិញហើយຄູ່កបរបស់ស៊ូយាហ្នឹងក៏ពុងតែទៅពេញតែរឿងមិនល្អពេលហ្ន តែដើម្បីទៅផ្ទះតែហើយស៊ុយចិនហ្នឹងឃើញវិការវិការរបស់ស៊ុយយាបាយហ្នឹងគេក៏ប្រញាប់រត់ទៅផ្ទះទៅឥនឹកស៊ុយយាមិនតែណោះខំរងចាំគេមានន័យថាគេអបដចម្លើយអោយចឹងនេះហើយបើយតែតឡាប់មកដល់ផ្ទះរបស់ពួកគេវិញហ្នឹងក៏មានក្មេងៗមកក្រុមហ្នឹងក៏កំពុងតែលេងបាល់នៅទីធ្លាផ្ទះចឹងហើយក្មេងៗទាំងអស់ហ្នឹងក៏បានឲ្យស៊ុយចិនហ្នឹងទៅលេងជាមួយនឹងពួកគេស៊ុយចិនក៏លេងបាល់ជាមួយនឹងក្មេងៗទាំងអស់ហ្នឹងទៅហើយក្មេងៗទាំងអស់នេះដែរគឺស៊ុយចិនគេបានផ្គត់ផ្គង់ទៅលើពួកគេដែលថាពួកគេជាក្មេងកំព្រាណាព្រោះឯប្រវត្តិរបស់ស៊ុយចិនហ្នឹងគឺជាក្មេងកំព្រាដែរដែលរស់នៅមណ្ឌលគុមារកំព្រា តែលោកគ្រូរបស់គេនឹងជាអ្នកចិញ្ចឹមផងដែរស៊ូយាគេឮបែបហ្នឹងគេក៏បានសួរស៊ិជិនថាស៊ិជិនហ្នឹងអត់តាមស្ខ្សែរោឪពុកម្ដាយរបស់ស៊ិជិនទេអីស៊ិជិនក៏ឆ្លើយប្រាប់ថាគេមិនបានតាមស្ខ្សែរោឪពុកម្ដាយរបស់គេទេដោយសារតែពួកគាត់ហ្នឹងបានបងគេចោតតាំងពីតូចហ៎អញ្ចឹងហើយបើសិនជាពួកគេជួបគ្នាវិញប្រហែលជាមិនមានរឿងល្អទេហើយគេហ្នឹងក៏ធ្លាប់តែរស់នៅតែម្នាក់ឯងតាំងពីតូចមកហើយស៊ូយាបន្ទោពិបានដឹងប្រវត្តិរបស់ស៊ិជិនហើយគេចាប់ផ្ដើមមានអារម្មណ៍មិនល្អនៅក្នុងខ្លួនហ្នឹងព្រោះឯស៊ូយាគេក៏ចាប់ផ្ដើមស្រឡាញ់ទៅលើស៊ិជិនដែរអញ្ចឹងបើសិនជាឲ្យស៊ិជិនជាមួយនឹងគេតើត្រូវ ដែលណាមួយគេនឹងចាក់ចិញ្ចែងពីពិភពមួយនឹងអញ្ចឹងនឹងធ្វើឲ្យស៊ិចិននឹងមានអារម្មណ៍អាយកែម្ដងទៀតឯងក៏មិនចង់ធ្វើបាបស៊ិចិនបែបហ្នឹងដូច្នោះហើយស៊ូយាក៏ចាប់ដើមឃ្លាតឆ្ងាយពីស៊ិចិនហើយស៊ូយាតែងតែចេញពីផ្ទះពីព្រលឹមមកគឺមិនឲ្យស៊ិចិននឹងជួបជាមួយនឹងគេទេអញ្ចឹងស៊ូយាគេគ្មានចេញទៅណាទេគេចេញមកអង្គុយសំគក់នៅក្នុងព្រៃតែម្នាក់ឯងកំពុងតែខ្វល់ខ្វាយកំពុងតែចង់គេចមុខពីស៊ិចិនអញ្ចឹងហើយ ពោះចិត្តចម្លែកខ្លាំងមែនតើធ្វើឲ្យតាហានពីរនាក់ហ្នឹងហ្អារត់បានដៃបោះជើងអស់ហើយយើងមើលរឿងរៀងរបស់អ្នកប្រតតយពេលនេះគឺដូចជាចចកមួយក្បាលអញ្ចឹងស៊ូយាគេភ័យខ្លាំងមែនតើគេក៏ខំដាស់អ្នកប្រតតយហ្នឹងឲ្យមានសតិឡើងវិញអញ្ចឹងនៅពេលដែលអ្នកប្រតតយហ្នឹងបានដឹងខ្លួនមកវិញហ្នឹងគេនិយាយប្រាប់ស៊ូយាថាគេតែងតែចិនច្រឹកលក្ខណៈបែបហ្នឹងនៅពេលដែលគេមានកំហឹងហើយម្ដាយរបស់គេហ្នឹងក៏បានដឹងដែរអញ្ចឹងកូនក៏តែងតែឲ្យថ្នាំមកគេញ៉ាំដើម្បីធ្វើការរំងាប់អ online នឹងត្រូវឆ្លៅបាត់បងជីវិតណាស៊ូយាគេមានមីសិននៅក្នុងការស្វែងរកមេណឹងឥឡូវគេហៅឃើញអញ្ចឹងគេត្រូវតែតាមស្វែងរកទីថាតើអ្នកណាជាអ្នកសំឡាប់អ្នកប្រតោចហ្នឹងតែអ្វីដែលសំខាន់ឥឡូវហ្នឹងគឺស៊ូយាគេក៏បានអឺស៊ូអ្នកប្រតោចថានៅក្បែរខ្លួនអ្នកប្រតោចហ្នឹងមានរបស់អីចម្លែកឬមួយក៏មានមនុស្សអីដែរគួរឲ្យសង្ស័យអោះអ្នកប្រតោចមិនបានឆ្លោជាមួយនឹងស្នូររបស់ស៊ូយាដែលគេថាស៊ូយាហ្នឹងកំពុងតែចាប់រំលើគេទីនោះក៏ស៊ូយាគេនិយាយដល់ក្តីបារ អ្នកប្រោតតូចនឹងចូលជាមួយនឹងរឿងចំណែកអីហ្នឹងគឺត្រូវតែប្រាប់គេជាបន្ត។បន្ទោពីស្ដាប់ពីការបារម្ភរបស់ស៊ូយាហើយអ្នកប្រោតតូចនឹងក៏បានអូខេជាមួយនឹងស៊ូយា។តែចាំមើលអត់តែពេលវេលាយុបជ្រៅបន្តិចស៊ឺចិនបានគេលក់ហើយគេនឹងត្រឡប់ទៅផ្ទះវិញព្រោះអីគេក៏ពងតែកិច្មកពីស៊ឺចិនហ្នឹងតែពេលហ្នឹងហ្នឹងស្ដាប់តែស៊ឺចិនក៏បានមករកគេដល់ហាងហើយក៏មកស៊ូណនថាស៊ូយាហ្នឹងបាត់ទៅណាមួយរយៈហ្នឹងហើយស៊ឺចិនក៏ស៊ូណនថាស៊ូយាហ្នឹងក៏ពងតែកិច្មកពីគេមែនតែស៊ូយាគេបដិសេធថាមិនមែនចឹងទេគឺនាងតែគេមានការងាររវល់នៅហាងច្រើនចឹងតែក៏ស៊ ចំណោមគ្នាដើម្បីចែកគ្នាលែងពួកអីពួកគេខាន់ចែកគ្នាយូរហើយតែបាយជីស៊ូយាហ្នឹងមិនចង់និយាយអីជាមួយនឹងស៊ឺច័ន្ទតែគេក៏ទ្រឡប់ទៅផ្ទះវិញនៅខ្លួនឯងទៅស៊ូយាក៏មានអារម្មណ៍សំតោចំពោះស៊ឺច័ន្ទដែរប៉ុន្តែគេថើតែគ្លៀតឆ្ងាយពីស៊ឺច័ន្ទចឹងហើយដើម្បីឲ្យស៊ឺច័ន្ទហ្នឹងកំណើស្និស្សនាជាមួយនឹងគេខ្លាំងពេកគេបន្តមកស៊ូយាគេក៏បានយកគ្រឿងក្អូបរបស់គេហ្នឹងមកផ្ទះរបស់សម្ដេចក្រុងក៏ប៉ុន្តែគេក៏បានឃើញម្ដាយរបស់អ្នកប្រទោចហ្នឹងដែរចូល ដុតកដាស់យន់របស់គេនៅក្នុងការព្យាបាលជំងឺរបស់សំដាយក្រងស៊ូយាឃើញចឹងហើយគេអត់បងអង្ងយូរទេគេក៏សម្រុកចូលក្នុងបន្ទប់ហើយក៏បានថាឲ្យព្រះគ្រូសំដាយក្រងក៏កំពុងលើឈឺក្អកហើយហេតុអីក៏ព្រះគ្រូនឹងធ្វើមົນអាគមធ្វើអីហ្វផ្សែងហុចពេញនឹងចាំតែការចេះដឹងរឿងរបស់ស៊ូយាមិនបានផលទេព្រោះអីសំដាយក្រងបាននៅខាងព្រះគ្រូរិះសារតគាត់ថាព្រះគ្រូនឹងបានជួយឲ្យគាត់នឹងបានធូរសះស្បើយជំងឺមុននេះស៊ូយាក៏ឆ្ងល់បណ្ដាលគ្រ ស៊ូជិនជាមួយស៊ូយាមិនសូវនិយាយគ្នាច្រើនតែពួកគេធោះតែការងារតែពួកគេត្រូវធ្វើបំណងអញ្ចឹងស៊ូជិននឹងគេក៏ពិចារណាឲ្យមើលតទៅគេបានយកអសក្ដិដាសនឹងយកទៅដាក់បណ្ដែកលើទឹកប៉ុន្តែមើលតទៅដូចជាធម្មតាតើទៅរិស៊ូជិនបានយកឲក្របធ្នាមរបស់ព្រះគ្រូនឹងយកមកដាក់ចូលក្នុងទឹកនឹងដែរក៏ធ្វើឲ្យទឹកនឹងមានបពុះដោយរបៀបដូចជាមេរោគមួយក៏ដូចជាធ្នាមពលមួយយ៉ាងដូច្នេះស៊ូជិនក៏ហៅចម្លើយឲ្យស៊ូយាបានដែរបើមិនជាគេប្រាប្រាសក្រដាស់ តើយ <polarization> ៉ាងចឹងពួកគេទាំងពីរអ្នកហ្នឹងក៏មករោអ្នកប្រុសតូចទាំងពីរអ្នកគេហ្នឹងក៏បាននិយាយពីរឿងហ្នឹងដែរប្រាប់ឲ្យអ្នកប្រុសតូចបានដឹងប៉ុន្តែអ្នកប្រុសតូចដូចជាមិនតวนជឿទេព្រោះអីម្ដាយរបស់គេបានញ៉ាំថ្នាំហ្នឹងជាប្រចាំក៏ធ្វើឲ្យគាត់ហ្នឹងមានសុខភាពល្អគឺចេះណាគេក៏ព្យាយាមបញ្ចូលក៏ដូចជាស៊ូនំឲ្យអ្នកប្រុសតូចហ្នឹងបានគិតសារឡើងវិញថាតើសុខភាពរបស់ម្ដាយឪពុកគេកាលពីមុនហ្នឹងវាយ៉ាងម៉េចប្រៀបធៀបជាមួយនឹងឥឡូវចឹងអ្នកប្រុសតូចហ្នឹងក៏គិតទៅនឹងឯ មិនទាន់បានចប់ស្រួលបួរផងស្រាប់តែសៀសៀវបាន៣ក្មីប្រមរម្នាក់ដែលបានស្រឡាប់សោកស្ត렁ហ្នឹងឲ្យគ្រូពេទ្យសុជិនរបស់យើងជួយជីវិតគេផងក្មីប្រមរម្នាក់នេះបន្ទោពីគេបានញ៉ាំទឹកហើយគេក៏ស្រឡាប់ម្ចឹងអេដមីនក៏មិនដឹងថាមកពីមូលហេតុអីដែរគ្រូពេទ្យសុជិនហ្នឹងក៏ធ្វើការព្យាបាលឲ្យក្មីប្រមរម្នាក់ហ្នឹងទៅហើយសុយាក៏បានមើលថែក្មីប្រមរម្នាក់ហ្នឹងដែរប៉ុន្តែសម្រាប់សៀសៀវវិញគ្រាន់តែឃើញសុយាជាមួយសុជិនដូចជាស្និទ្ធស្នាលគ្នាគេក៏យកឡេសដាក់ន័យសុយាហ្នឹងតែសម្រាប់ទៅបន្ទោពីពួកគេបានដឹងថាព្រះគ្រូហ្នឹងកំពុងតែប្រើប្រាស់នៅយន់ដូចក៏ដូចជាអាថ្នាំម៊ូម៊ូហ្នឹងដើម្បីច សម្រាប់គ្រួសាររបស់អ្នកប្រុសតូចក៏ពួកគេកំពុងតែចំណោមគ្នាថាឋានដែរព្រះគ្រូនឹងយកមកផលិតនឹងគឺវាជាប្រភេទស្មៅនៅភូមិភៀកណ្ដាដូច្នោះហើយព្រះគ្រូបានហាជាទិញប្រភេទស្មៅនឹងពីភូមិភៀកណ្ដាមកហើយបើមិនដូច្នេះពួកគេអាចកាត់ផ្ដាច់ការនាំចូលបានដូច្នេះព្រះគ្រូក៏អត់មានស្មៅនៅក្នុងការផលិតឆ្នាំបន្តទៀតដូច្នេះពួកគេក៏បាននឹកឃើញថាប្រហែលជាតាកប៉ៅហ្នឹងព្រោះអីគាត់ជាអ្នករស់ទីធំនៅក្នុងរាជធានីតែអ្នកប្រុសតូចក៏ថាវាមិនអាចទៅរួចដោយសារតាគេមិនដែលឃើញព្រះ តែថាប្រហែលជាពួកគេទាំងពីរអ្នកហ្នឹងកំពុងតែសង្ស័យទេដូច្នោះហើយមកចង់ដឹងកែពុតហ្នឹងគឺមានតែស្វាយរោអ្នកដែលនៅក្បែរខ្លួនតាកប៉ៅហ្នឹងដើម្បីចង់សើបពីគេហើយស៊ូយាគេក៏ធ្លាប់បានតម្រอยពីស៊ីស្ដាំអញ្ចឹងហើយគេដឹងហើយថាត្រូវទៅចាប់តាមពីរអ្នកណាមុនឥឡូវហ្នឹងក៏ពួកគេហ្នឹងបានរៀបត្រកិលនឹងហាងដើម្បីចាប់នារីម្នាក់មិនមែនចាប់អីទេគឺចាប់មកស៊ូលនំហ្នឹងគេបានធ្វើនំណែនារីម្នាក់ហ្នឹងចូលចិត្តហើយក៏បានថានារីម្នាក់ហ្នឹងគឺជាភ្នៀវ ចូលជាមួយនឹងស៊ូយាស៊ូយាចាប់ផ្ដើមនិយាយនៀបដាមទៅកាន់នារីម្នាក់នឹងថានារីម្នាក់នេះហ្នឹងមើលតើដ៏ជានារីសាមញ្ញធម្មតាទេប៉ុន្តែមានលួយនៅក្នុងការចំណាយរបស់ថ្លៃថ្លៃគេនិយាយរបៀបដឺដងដោយនារីម្នាក់នឹងកំពុងតែរោស៊ីអីហិចឹងនែម្នាក់ស្រីហ្នឹងមិនបានឆ្លើយតតជាមួយនឹងស៊ូយាទេព្រោះអីគេដឹងថាស៊ូយាប្រហែលជាមានកូនម្ដងអីហិចឹងគេក៏ចង់រត់កិច្ចប៉ុន្តែក៏ស៊ូចាស់ហ្នឹងបានលើកយកนมដែលគេចូលចិត្តញ៉ាំហ្នឹងមកហើយបាននិយាយទៅកាន់ គេក៏បានយកนมនឹងហ្នឹងយកទៅញ៉ាំទៅហើយស៊ូយាក៏បានបន្តនិយាយជាមួយនឹងមេអ្នកស្រីហ្នឹងដែលគេបានដឹងថាមអ្នកស្រីហ្នឹងគឺបានលក់ខ្លួនមកឲ្យតាកប៉ោងហ្នឹងអញ្ចឹងគេដឹងថាមអ្នកស្រីហ្នឹងច្បាស់ជាដឹកផ្ទះកំណាររបស់ខ្លួនឯងហីហើយគេក៏បានបកគោប្រាក់មួយចំនួនដើម្បីឲ្យមអ្នកស្រីហ្នឹងធ្លាប់ទៅស្រុកកំណើតវិញតែមអ្នកហ្នឹងក៏ថាឲ្យស៊ូយាវិញថាស៊ូយាហ្នឹងឡើងជាមួយនឹងមនុស្សខុសហីហើយគេក៏មិនក្បត់តាកប៉ោងដែរនិយាយតែប៉ុណ្្នឹងហើយមអ្នកស្រីហ្នឹងក៏បានរត់ ក៏បានមករងចំនួនអញ្ចឹងបែកក្បាលរបស់ស៊ុចិនវិញបន្តមកក៏ស៊ុយាហ្នឹងគេអ្នករំក្បាលឲ្យស៊ុចិនហើយគេក៏បាននិយាយដូចជាមនមុកស៊ុចិនចំតែគេមិនចង់ឲ្យស៊ុចិនហ្នឹងហ៊ានមកលះបងជីវិតអីដើម្បីគេបែបហ្នឹងតែស៊ុយាគេក៏និយាយការបើថាមួយរយៈនេះគេចេះតែគេចវេះពីស៊ុចិនដោយសារតែគេហ្នឹងមិនមែនជាមនុស្សនៅក្នុងពិភពមួយនេះគេខ្លាចថាថ្ងៃណាមួយគេបាត់ខ្លួនទៅគឺស៊ុចិនហ្នឹងនឹងឯកាម្ដងទៀតស៊ុចិនក៏ជទទៅផ្នែក មិនដ ਾਇ បងប្រាថ្នាថានឹងមានការរួននៅជាមួយគ្នាជារៀងរហូតតែគេក៏ជឿថាការជួបរមួយក៏បាយបាក់គ្នាស្ទើរតែជាប្រិយវាសនាទាំងអស់ហ្នឹងបន្ទោបទៅស្ដាប់ពាក្យសម្ដីរបស់ស៊ូចិនហើយស៊ូយាគេក៏បានអោបស៊ូចិនយកហើយក៏បាននិយាយថាគឺគេហ្នឹងក៏បានស្រឡាញ់ស៊ូចិនហើយហើយស៊ូចិនដបងគេក៏បានអោបស៊ូយាវិញដែរក៏ប៉ុន្តែគេស្រាប់តែប្រាប់ស៊ូយាវិញថាគេមិនអាចស្រឡាញ់ស៊ូយាបានទេតើទៅពេលអញ្ចឹងក៏នឹកស៊ូយាដែរខំសារភាពប្រាប់គេហើយឥ ក្រៃទាំងអនគីអគុណចារាលជម្រាបលាបាយបាយ